មួយឆ្នាំមុនបដែនៅបាយរិទ្ធទំលីពាក្យក្នុងចិត្តទាំងក្តុកក្តួលព្រោះភាពលះបង់មិនអាចកាត់ថ្លៃរបស់លោកចំពោះគ្រូតារាចម្រៀងប្រចាំផលិតកម្មរស្មីហងមាសលោកនៅបាយរិទ្ធចូលសិល្បៈអរិយ៍ពេលជាងពីទសវត្សរ៍មកហើយប៉ុន្តែប្រជាប្រិយភាពរបស់លោកនៅតែមានដោយបទចម្រៀងរបស់លោកដែលបានចេញមកសុទ្ធសឹងតែមានការគ្រប់គ្រងខ្លាំងពីសំណាក់មហាជន ហើយបន្ទាប់បីបច្ចុប្បន្ននេះលោកមានវ័យក្បែរ40ឆ្នាំក៏ពិតមែនប៉ុន្តែលោកនៅតែអាចរក្សាសម្រស់បានក្មេងជាងវ័យនិងសង្ហាមិនធម្មតាយ៉ាងណាក្តីបើយោងតាមការបង្ហោះរបស់គណនី Facebook ឈ្មោះ Soul TV ដែលជាម្ដាយបង្កើតរបស់លោកនៅបាយរិទ្ធដែលបានទម្លាយកាលពីថ្ងៃទី 5 ខែឧសភាឆ្នាំ 2019នោះ ពលគឺមួយឆ្នាំមុនបានរៀបរាប់ទាំងរំជួលចិត្តបង្ហាញនៃការលះបង់និងការខិតខំប្រឹងប្រែងតស៊ូជំនះរាល់ឧបសគ្គក្នុងការរាប់រងលើគ្រួសាររបស់ម្ចាស់បុត្រស្រឡាញ់ស្ទើរលេបទម្រាំខ្លាយជាតារាក្នុងដួងចិត្តមហាជននិងទម្រាំមានកេរ្តិ៍ឈ្មោះជោគជ័យលំដាប់កំពូលរាប់សិបឆ្នាំដែលបញ្ជាក់ដោយសំណេរថា កូនប្រុសច្បងម្នាក់នេះហើយដែលតស៊ូតាំងពីក្មេងមើលថែប្អូនៗធ្វើជាឪពុកជាម្ដាយផងជាបងប្រុសផងជាកូនកតញ្ញូដែលលះបង់គ្រប់ចេះដើម្បីគ្រួសារប្អូនៗកូនស្រឡាញ់ឪពុកម្ដាយក្រុមគ្រួសារកូនមិនមានទ្រព្យធំដុំទេតែកូនមានការលះបង់ច្រើនពន់ពេកដើម្បីគ្រួសារយើង ឃើញកូនមានកិត្តិយសមានជោគជ័យប៉ះម៉ាក់និងប្អូនប្អូនរំភើបចិត្តណាស់អ្នកម្ដាយរបស់នីកូក៏បន្តពោលដោយពាក្យពេចន៍ជូនពរចំពោះលោកនុកបាយរិទ្ធថាម៉ាក់ប៉ែជូនពរកូនសម្លាញ់ឲ្យទទួលជោគជ័យក្នុងវិស័យសិល្បៈជារៀងរហូតដោយអារិសង្ឃនិងបុណ្យដែលកូនលះបង់ដើម្បីអ្នកមានគុណកន្លងមកពិសេសសូមឲ្យពរម៉ែជាពរទិព្វជួយឲ្យកូនជួបតែភាពសុខសាន្ត មានសម្បត្តិហោហៀរចូលផ្ទះដោយទឹកបាក់ទំនប់និងមានសុខភាពល្អអាយុវែងហើយកូនពៅក៏ដូចបងប្រុសច្បងកូនមិនដែលគិតពីខ្លួនកូនជាងម្ដាយឪពុកនិងបងបងទេកូនលះបងច្រើនអណាចម៉ែឈឺទោះកូននៅកន្លែងថតក៏ចិត្តវិញ្ញាណកូននៅជាប់ម្ដាយរត់មករកម្ដាយទាំងមិនគិតពីសុវត្ថិភាពក្នុងការធ្វើដំណើរ ឈ្មោះប៉ុណ្ណាក៏ម្ដាយជាដែរឃើញមុខកូនកូនដូចបានលេបថ្នាំទឹកតាមរយៈសំណេររៀបរាប់ដ៏វែងអន្លាយរបស់អ្នកស្រីសុទ្ធវីដែលជាម្ដាយបង្កើតរបស់លោកនុកបាយរិទ្ធសូមបង្ហាញឲ្យឃើញថានៅបាយរិទ្ធក្រៅពីតារាសិល្បៈចេញចេះដែលមានសមត្ថភាពនៅក្នុងការបកស្រាយបទចម្រៀងពីរោះរណ្ដំហើយនោះ ក៏នៅក្នុងគ្រួសារលោកគឺជាកូនប្រុសដ៏កតញ្ញូម្នាក់ដែលគួរឲ្យម្ដាយរំភើបចិត្តមែនទែន។